បាទសួស្តីបងប្អូនអរគុណខ្ញុំខានជួបគ្នាម្ដងទៀតជាមួយនឹងការវិភាគហាងឆេងមាសប្រចាំថ្ងៃបាទបងប្អូនយើងឃើញថាមាសក្នុងប្រមាណថ្ងៃនេះមិនសូវមានការប្រែប្រួលខ្លាំងទេដោយសារតែវិនិយោគិនកំពុងតែរង់ចាំជាមួយនឹងទិន្នន័យអតិផរណាដែលនឹងចេញផ្សាយនៅល្ងាចថ្ងៃស្អែកនេះបាទហើយជាក់ស្ដែងយើងក៏បានទទួលបានប្រាក់ចំណេញតិចតួចដែរពីការប្រែប្រួលនៅក្នុងកំឡុងប្រមាណថ្ងៃនេះហើយចង់ដឹងទំនោរមាសថ្ងៃនេះអាចនឹងមានការប្រែប្រួលបែបណាបន្តទៀតតោះបងប្អូនមកមើលការវិភាគថ្ងៃនេះទាំងអស់គ្នាបាទបងប្អូនសម្រាប់បកគោលប្រចាំសប្តាហ៍យើងឃើញថាតម្លៃមាសបាទបានមកដល់កន្លែងប្រវៀន neckline តំបន់នេះនេះ20គុត20ស្ដៅណាបងប្អូនកាលពីប្រហែលថ្ងៃមុនហើយតំបន់នេះក៏ជាតំបន់កន្លែងប្រវៀន high real body កន្លែងប្រវៀន high នឹងដែរអញ្ចឹងវាបាន complete ហើយគោលដៅមាសគឺអាចមកដល់កម្រិត neckline នឹងរួចរាល់ហើយអញ្ចឹងវាមានឱកាសក្នុងការងើបឡើងទៅវិញគ្រប់ពេលបាទអាចមានឱកាសឡើងទៅវិញគ្រប់ពេលអញ្ចឹងចង់ដឹងថាទំនោរមាសអាចរយៈពេលខ្លីអាចនឹងមានឱកាសងើបឡើងអត់បងប្អូនមើលក្នុងគោលប្រចាំថ្ងៃវិញម្ដងបាទបងប្អូនសម្រាប់គោលប្រចាំថ្ងៃអ្វីដែលយើងមើលឃើញដែរថាមាសបាទវាបានបង្កើតគោលក្រហមនៅក្នុងម្សិលមួយថ្ងៃបាទម្សិលមិញងើបឡើងតិចតួចប៉ុន្តែព្រឹកនេះគឺបានធ្លាក់ចុះមកវិញហើយបងប្អូនបាទអញ្ចឹងនៅក្នុងតំបន់នឹងដដែលបាទនៅក្នុងតំបន់នឹងដដែលអញ្ចឹងសម្រាប់ទំនោរមាសបាទថ្ងៃនឹងប៉ះកន្លែងនឹងឲ្យងើបឡើងទៅ Q វិញនោះទំនោរមាសអាចដល់ពេលដែលត្រូវងើបឡើងទៅវិញហើយបើសិនជាយប់នឹងវាបិទនៅលើ20គុត33បើសិនជាយប់នឹងបិទនៅលើ20គុត33ទំនោរមាសគឺភាគរយច្រើននៃការងើបឡើងទៅវិញអញ្ចឹងតំបន់កន្លែងនេះគឺអាចតំបន់ស្ទាក់ស្ទើរបងប្អូនតំបន់ Incident Decision តំបន់ស្ទាក់ស្ទើរថាតើវាគួរតែមកខ្លាំងបន្ថែមទៀតឬក៏វាតំបន់នឹងវាគួរតែត្រូវងើបឡើងទៅវិញអញ្ចឹងវាមាន2កន្លែងហ្នឹងបងប្អូនមើលរយៈពេល4ម៉ោងបានឃើញច្បាស់ជាងនឹងបន្ថែមទៀតសម្រាប់រយៈពេល4ម៉ោងមាសគឺបាទបងប្អូនឃើញកន្លែងនេះកន្លែងនេះគឺវាឡើងទៅជាអំពូលមួយបាទវាចុះមកវាឡើងទៅជាប្រភេទវេតនេះមួយអញ្ចឹងក្នុងទំនោរបច្ចុប្បន្នវាកំពុងតែចុះមកជាប្រភេទ correction ទេវាអត់ទាន់ break low ទេមាសទំនោរនៅតែមានការកើនឡើងលើកណាវាមិនទាន់បែកតម្លៃ20គុត15បើសិនជាបែក20គុត15ទំនោរមាសមកដល់198ហើយបងប្អូនបាទបែក20គុត15វានឹងមកដល់1908ប៉ុន្តែបើអត់បែកទេទំនោរនេះគឺភាគរយច្រើនដែលវានឹងត្រូវងើបឡើងទៅវិញខ្លាំងនៅក្នុងតំបន់ហ្នឹងពូកន្លែងនេះគឺវាជាប្រវាសឡូមួយអញ្ចឹងបើវាអត់បែកប្រវាសឡូហ្នឹងទេទំនោរហ្នឹងគឺភាគរយច្រើនដែលត្រូវងើបឡើងទៅវិញបាទអញ្ចឹងសម្រាប់ទំនោរពេលនេះខ្ញុំ recommend ឲ្យត្រៀមតែបាយទេបាទ sell ultra ដែលវាបែក 20.15 ប៉ុន្តែបើវាអត់បែក 20.15 ទេរៀងនេះគឺរៀងដល់ពេលដែលត្រូវទិញឡើងត្រូវបាយហើយបាយនៅតំបន់ណាបងប្អូនឃើញនៅកន្លែងតំបន់ពួនលឿងនេះបាទយើងមើលរយៈពេល1ម៉ោងអាចនឹងឃើញតំបន់ដែលយើងអាចទិញឡើងបានបងប្អូននៅក្នុងរយៈពេល1ម៉ោងឃើញរូបរាងវាបែបនេះកន្លែងនេះជាប្រវាសឡូមួយបាទវាទំនោរមាសគឺកំពុងតែមកជាប្រភេទបាទ ABC ABC ហើយកន្លែងនេះជាប្រវាសឡូរបស់វាផងដែរជាប្រវាសឡូ structure នៅវ៉ាន់ហ្នឹងហើយជាមួយនឹង retracement 78ដែល retracement 78ហ្នឹងគឺវាបានបង្កើតជារៀងមួយគេហៅថា cipher pattern បាទប្រភេទ cipher pattern ណាអញ្ចឹង cipher pattern រៀងវាបែបនេះបាទវាត្រូវចុះមក 78% អញ្ចឹងគោលដៅទំនោរមាសអាចនឹងមកដល់ 78% ជាមួយនឹង correction ABC ជាមួយនឹងប្រវាស low structure បងប្អូនកន្លែងនេះប្រវាស low structure បើយើងមើល30នាទីមិនយើងអាចមើលឃើញបាទនេះកន្លែងហ្នឹងគឺប្រវាស low structure នៃ30នាទីនេះបាទអញ្ចឹងទំនោរមាសអាចនឹងមកដល់បែបហ្នឹងបាទអញ្ចឹងខ្ញុំរងចាំនៅតម្លៃ20គុត20ចន្លោះ20គុត22ឬក៏20គុត20គុតបាទ20គុត22ឬ20គុត20គុតហ្នឹងបើមានសញ្ញាពណ៌ខៀវគឺខ្ញុំនឹងធ្វើការទិញឡើងហើយខ្ញុំ stop loss ក្រោម20គុត15
បើវាធ្លាយពេញគាត់15វានឹងមកខ្លាំងហើយប៉ុន្តែបើវាអត់ទេតម្លៃនេះគឺជាតំបន់ដែលយើងធ្វើការទិញឡើងល្អបំផុតជាងសម្រាប់ថ្ងៃនេះខ្ញុំរីកមិនជូនបងប្អូនគឺមានតែទិញឡើងតែមួយគាត់មានតែបាយតែមួយគាត់អត់មាន signal sale ទេយើងត្រៀមតែទិញឡើងតែមួយគាត់ហើយទិញឡើងគឺនៅតំបន់ហ្នឹងឯងបាទនៅក្នុងតំបន់កន្លែង structure ទាំងអស់ពួកវាមាន confirm ច្រើនលើកលែងតែចុងក្រោយបំផុតគឺ confirm ជាមួយនឹង candlestick បានយើងធ្វើការបាយសម្រាប់ចិត្តបាយចុងក្រោយពួកបើយើងមើលតាម structure មើលតាមដំណើរអីផ្សេងៗគឺវា confirm អស់ហើយនៅក្នុងតំបន់ zone ហ្នឹងនៅតែចុងក្រោយបំផុតរងចាំបកគោលឃ្យូគឺយើងធ្វើការទិញឡើងគោលដៅដែលខ្ញុំគិតថាវាអាចនឹងឡើងទៅដល់បងប្អូនបាទទី1អាចនឹងឡើងទៅដល់តំបន់កន្លែងប្រវៀហាយនេះនៅ20.48ឬ20.50បាទនៅតំបន់ហ្នឹងឬក៏អាចនឹងឡើងទៅខ្លាំងតែម្ដងនៅ20.58ឬ20.6បាទគោលដៅគឺឡើងនេះគឺឡើងទៅខ្លាំងតែម្ដងអញ្ចឹងយើងត្រៀមបងប្អូនយើងត្រៀមនៅក្នុងតំបន់តម្លៃ20.22ឬក៏20.20តំបន់ហ្នឹងមានសញ្ញាពោឃ្យូយើងនឹងធ្វើការទិញឡើងនៅក្នុងតំបន់ហ្នឹងបាទអញ្ចឹងចាំមើលមាន confirm បន្ថែមទៀតខ្ញុំនឹងផ្ដល់ជូនបងប្អូននៅក្នុង group VIP របស់ខ្ញុំបាទក្នុង group signal ដែលយើងនៅពេលដែលវា confirm សញ្ញាដែលត្រូវទិញឡើងបាទហើយយើងធៀបរົບប្រាក់ចំណេញទាំងអស់គ្នានៅថ្ងៃនេះបាទសម្រាប់បងប្អូនដែលចង់ទទួលបានការប្រឹក្សាពីខ្ញុំបាទផ្ទាល់ពាក់ព័ន្ធនឹងទំនោរមាសប្រចាំថ្ងៃហាងឆេងមាសប្រចាំថ្ងៃពិសេស signal តើតម្លៃនេះយើងគួរតែទិញមាសឬក៏គួរលក់មាសចេញឬក៏គួរតែទិញនៅក្នុងតម្លៃណាបងប្អូនគ្រាន់តែបង្កើតគណនីតាមរយៈខ្ញុំបាទ Mastercard នៅក្នុងក្រុមហ៊ុន BIC Market នោះខ្ញុំនឹងប្រឹក្សាជូនបងប្អូនដោយផ្ទាល់បាទសម្រាប់ការពាក្យថ្ងៃនេះដល់ទីបញ្ចប់អរគុណបងប្អូនសម្រាប់ការតាមដានយើងជួបគ្នានៅការវិភាគថ្ងៃស្អែកបន្តទៀតសម័យថ្មីមានត្រឹមទូរស័ព្ទដៃក៏អាចរកប្រាក់ចំណេញពីការទិញលក់ហាងឆេងមាសបានដែររៀនទិញលក់ហាងឆេងមាសតាមទូរស័ព្ទដៃជាមួយគ្រូជំនាញដែលមានបទពិសោធន៍ជាង11ឆ្នាំដែលឥតគិតថ្លៃតាក់ទងតាមទូរស័ព្ទឬ Telegram លេខ07 8 ក្រេ5